សួស្តីប្រិយមិត្តជួបជាមួយនឹងខ្ញុំបាទ Admin ST សាជាថ្មីនៅក្នុងការចែករំលែកអំពីរូបភាពប្លែកៗក៏ដូចជាអត្ថន័យនិងប្រវត្តិនៃរូបភាពទាំងអស់នោះផងដែរដែលឡែកនៅក្នុងថ្ងៃនេះខ្ញុំបាននាំលោកអ្នកទៅមើលរូបភាពបរិសុទ្ធម្នាក់គាត់ស្ទូចបានត្រីកន្ទុយ3ទម្ងន់រហូតដល់30គីឡូក្រាមយើងទាំងអស់គ្នាដឹងហើយថាការចាប់បានត្រីធំធំពីមុនមកភាគច្រើនសុទ្ធតែជាប្រភេទត្រីធំធំស្រាប់ប្លែកអីតែលើកនេះត្រីកន្ទុយ3ដែលជាត្រីតូចៗសម្រាប់ចិញ្ចឹមនៅក្នុងកែវតាមផ្ទះមានទម្ងន់រហូតដល់30គីឡូក្រាមនេះគឺជារឿងដ៏គួរឲ្យភ្ញាក់ផ្អើលមួយត្រីកន្ទុយ3ដែលលោកអ្នកឃើញនៅក្នុងរូបភាពនេះគឺជាប្រភេទត្រី Carrot ដែលមានទម្ងន់ធ្ងន់បំផុតនៅក្នុងពិភពលោកវាត្រូវបានគេស្ទូចពីក្នុងបឹងទឹកខៀវនៃតំបន់ Champagne នៅក្នុងប្រទេសបារាំងបើតាមប្រភពដដែលបានឲ្យដឹងថាត្រីដ៏ធំនេះគឺជាត្រីដែលគេយកមកលែងនៅក្នុងបឹងហ្នឹងកាលពីជាង20ឆ្នាំមុនហើយបរិសអ្នកស្ទូចត្រីបានហ្នឹងគឺគាត់មានឈ្មោះថា Andy Hackett គាត់បានចំណាយពេល25នាទីដើម្បីមូលសន្ទូចទម្រាំតែចាប់វាបានហើយបន្ទាប់ពីគាត់ចាប់បានហើយគាត់ក៏បានថតរូបជាមួយត្រីនឹងរួចក៏ប្រឡែងវាវិញទៅលោក Andy បានមានប្រសាសន៍ថាខ្ញុំដឹងថាវានៅនឹងយូរហើយតែមិនដែលគិតថាចាប់វាបានទេខ្ញុំដឹងត្រឹមថាត្រីដែលខ្ញុំកំពុងតែស្ទូចបាននេះវាធំណាស់រហូតដល់ពេលជិតមកដល់ផ្ទៃទឹកខ្ញុំស្រាប់តែឃើញមានពណ៌ទឹកក្រូចហើយវាជារឿងអស្ចារ្យណាស់ដែលចាប់បានប៉ុន្តែវាក៏ជាសំណាងដែរជាធម្មតាត្រីកន្ទុយ3គឺមិនសូវមានធំទេតែលើកនេះវាធំបែបនេះក៏ដោយសារតែវាជាប្រភេទកូនកាត់ដែលគេឲ្យឈ្មោះថា Leather Cap និងកួយទើបវាធំប៉ុណ្ណឹងសូមអរគុណសម្រាប់ការទស្សនាជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀត